ខ្ញុំសូមជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនអស់លោកស្រីជាទីគោរពជាទីមេត្រីហើយតាគេស្ងាត់ស្ងាត់អ្នកនាងសឹមសូលីកាទិញនីលិកាដាំពេជ្រជូនស្វាមីដំឡៃរហូតទៅដល់ចាដំឡៃប្រហែលតែប្រិមិត្តពុកម៉ែបងប្អូនចាចូលទស្សនាឲ្យបានជ្រាបកាន់តែច្បាស់សម្រាប់អ្នកនាងសឹមសូលីកាទិញជូនជាពេជ្រជូនស្វាមីចាប្រិមិត្តច្បាស់ជាបានស្គាល់ហើយអ្នកនាងសឹម សូលីកាដែលជាវិធីករណីម្នាក់ដែលមានប្រជាប្រិយភាពយ៉ាងខ្លាំងហើយនៅក្នុងពេលថ្មីៗនេះអ្នកនាងចាសឹមសូលីកាបានធ្វើឲ្យមហាជនជាច្រើននៅលើបណ្ដាញសង្គម Facebook មានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែវិធីករណីស្រីរូបនេះបានទិញនាឡិកាដាំពេជ្រដល់ប្រណិតមួយខ្សែជូនលោកប្ដីចាអេងឬទី យ៉ាងណាមិញក្រោយពីបានទិញនាឡិកាដាំពេជ្រដែលមានតម្លៃថ្លៃក៏ពពកហើយអ្នកនាងសឹមសូលីកាក៏បានភ្ជាប់មកជាមួយនឹងសារមួយឃ្លាថាចាមានខ្លឹមសារដូចនេះថានាឡិកាមានតម្លៃថ្លៃឬថោកគឺវាគ្រាន់តែជារបស់ក្រៅខ្លួនហើយយើងចារបស់ក្រៅខ្លួនយើងតែប៉ុណ្ណោះ តែតម្លៃនៃមនុស្សពិតហើយលុយមិនអាចទិញបានគឺសេចក្តីថ្លៃថ្នូរសីលធម៌គុណធម៌ការគោរពដល់កិត្តិយសជូនដល់មនុស្សជុំវិញខ្លួននិងកិត្តគោរពពេលវេលាដែលកំណត់ម៉ោងចាដោយនាឡិកាបងស័កសមនឹងប្រើប្រាស់របស់នេះណាអតដំស្វាមីសូមលោកប្តីជួបតែសំណាងល្អជួបជ័យជានិច្ចណាប្តីណា គួរបញ្ជាក់ផងដែរថាវិធីការណីរូបនេះបានទិញនាឡិកាចាម៉ាក់ចាផែនជីតអាជីតលេណូដែលមានដាំពេជ្រមួយចាដែល ការប្រិមត្តពងម៉ែបងប្អូនចាព័ត៌មានរបស់អ្នកនាងសឹមសូលីកាទិញជញ្ជីចាស់សំទោសទិញនីលិកាចាដាំពេជ្រជូនស្វាមីនេះគឺថ្លៃកប់ពពកតែម្ដងប្រិមត្តពងម៉ែបងប្អូនព័ត៌មានក៏បានបញ្ចប់ទៅហើយជាចុងក្រោយនេះខ្ញុំក៏សូមអរគុណរាល់ការតាមដានរបស់ប្រិមត្តពងម៉ែបងប្អូនផងដែរចាសូមអរគុណសូមជម្រាបលា